นี่ยสะอาดนะสไลด์ลังเทปวัดอัตโยนอัตโยมันลึกวัดอัตวัดเจิงตั้งปีวัดอัตสไลด์เนี่ยเรียกเตยเกียรติวัดอัตสไลด์เนี่ยเรียกเตยวัดเจิงตั้งปียังช่วงมันบางโพนไอ้สไลด์มันบางโพนไอ้มันลูกนอรีก็เตยเกียรติโพนไอ้มันเจริญรื้อวัดทางเตยสไลด์เจิงปีบางโตวัดบางกาบจีบวงตะโกนบางโพนโดนเนี่ยเมียนโพนโดนเนี่ยวัดสไลด์โดนเนี่ยมนุษย์เป็นเจตนาบอกว่าจังการสลายการเอาไปนะแต่ใครสลายการเอาไปนะเอาลูกใครดังเนี่ยมันสะอาดนะใครหลังทั้งวัดอัตโยนอัตโยมันลึกวัดอัตวัดเจิงตั้งปีวัดอัตสลายเนี่ยเรือไต่เตียนวัดอัตสลายเนี่ยร่นเนี่ยแต่วัดเจิงตั้งปีมันช่วงมันบางคนไอ้สลายมันบางคนไอ้มันลุ่มนอรีก็เตยที่โพนไอ้มันเจริญรื้อวัดทางเซกเตยสไลน์เจนวีบันโตวัดของกาบจีบวงตะโกบางโคนโดนที่นี่เมียนโคนโดนที่นี่วัดสไลน์โดนที่นี่มันน้องเป็นเจตนาบอกว่าจังการสไลน์การเอาไปนะแต่ใครสไลน์การเอาไปนะเอาลูกใครดังจุ่มวยที่นี่ก่อนจังกองโยนนอรีนานาปองปองปองเกยทาบัดยักษ์วัดกระห้องแต่งกว่าหน้าสลายเจ็บไปโดนมากกว่านี่คือเจ็บเป็นสลายกลับเจ็บปีปัญหาถักเนี่ยหนึ่งมาเลยเจ็บมีจังเสร็จเป็นสลายเพชรคุยจีการเลี้ยงป้องเสร็จเป็นสลายเพชรคุยจีการเลี้ยงป้องเป็นกระบอกด้วยเนี่ยแต่งของคนปองปองซาบอกด้วยเนี่ยแต่งคนปีก็ไม่ได้เอาเงินปากแหลกปากก็เอาเครื่องใช้จำเราเลยเป็นการบังเงียบปลายเป็นช่วยรุ่งกับคนก่อนพายุเราต่างกับรุ่งกับคนก่อนเปลี่ยนแปลงแล้วฟังนำไปครูซาแล้วฟังนำไปโกนกับคนแล้วฟังนำไปวงกับโกนกับคนคุณไอ้สกปรกมากจ้ะអ្នកខ្លះបាញ់ឆ្នាំត្រូវនៅលើខ្លួនប្រាណស្ទុបតែល្ងាត់នេះគឺជាការអបអរហើយការសាឡាគឺបដាឲ្យប្រទេសរីងឈួតទេអ្នកនៅខាងជួយតាយើងអ្នកនៅខាងខ្លាំងណាយើងមេឲ្យហើយថាំងរួចគ្នាលោកលោកស្រីខ្ញុំសួរដល់លោកស្រីលោកស្រីអង្គស្រីបងស្រីអូនស្រីថាបើសិនជាប្តីឲ្យលុយ 10,000 ដុល្លារហើយប្តីដើរចោលរហូតលោកនោះដើរចោលហើយមិនចិត្តទេតើលោកស្រីលោកស្រីយកប្តីឬក៏យកលុយបើយកប្តីសុំលើកដៃក៏តែយកប្តីចោលលុយមកលាញ់បើតែបើអ្នកតាអត់យកទេតោងួមានតែតោអញយកមកមើលហើយលើកដៃអាយ៉ាបាទនេះគឺជាស្រីខ្មែរស្រីឆ្លាតចិត្តតែបតីក៏យកលុយក៏យកសំលឹងដៃអាយ៉ាព្រោះនេះចេះបាក់អត់បាក់បងអីទៅគូទៅល្អអស់លោកស្រីកុំអៀនកុំខ្មាស់បាក់មកឲ្យលុយទៅប្រពន្ធមកឲ្យលុយទៅកូនក្នុងកម្រាស់ក្រមណានេះទៅតែអញ្ចឹងឲ្យហើយអត់គិតឲ្យហើយអត់គិតឲ្យ give អត់លេខឲ្យលុយគេច្រឡំបាក់អ្វីអ្វីតាទាំងអស់នេះគឺផ្ដល់តែក្រីសុខនិងសុភមង្គលជូនទៅដល់តែនឹងប្រពន្ធនឹងត្រឡប់ទៅវិញអញ្ចឹងហើយបានគំថាលោកស្រីលោកស្រីលោកប្រុសក៏ដូចគ្នាចឹងដែរដល់ជាតក់ក្តៅហើយបើនិយាយទៅខាងអ្នកអត់មានគ្រូសាមកកែកំកំគ្រូតែចុះបើឯងអត់គេវាយ៉ាងម៉េចចឹងហើយប្រាក់លោកពេលគុំខ្លះអញ្ជើញអ្នកដែលអត់ស្រីអ្នកអត់គុណខ្លះមកហើយគាត់បានទទួលហើយប្រាក់គាត់ថាបើសិនជាមានទុខបតីអាចប្រាប់ប្រាក់ហើយបើទៅយើងនិយាយអំពីសម្ព័ន្ធគ្រួសារសេចក្តីស្រឡាញ់ដល់តែនិយាយអំពីសម្ព័ន្ធផ្លូវភេទ
អត់បាននិយាយពីតំបន់ប្រពៃឯងទីកាផ្ដោតនេះទៅវិញទៅមកតាមវិធីយើងនឹងប្រាប់ចុះតោបាទយើងមានវាគុណអញ្ចឹងមនុស្សយើងទាំងអស់គ្នាតាមតាមដើម្បីសម្រាប់គោលរង3ធំធំទី1ថាជាបកគលសក្តិថាទៅជាបកគលល្អអត់ចោះទៅកន្លែងណាគេទទួលស្គាល់កន្លែងណាគេដឹងថាគាត់គឺជាមនុស្សឆ្លូតត្រង់គាត់ជាមនុស្សទៀងត្រង់មួយទៀតបង្កើតគ្រួសារអបអរបានអរលោកត្រៃអរកថាឆ្លងតែអីគេគ្រួសារទៅពាក់នឹងគោលគ្រួសារអបដំបាច់ចាំតែមានឡានគឺបាច់ចាំមានហោះទេអង្គត្រីបងត្រីប្រាក់ខ្ញុំឃើញនៅរបងដាច់យ៉ាងមាន4 5អ្នកមកវាជួស្រែមកកន្លែងជាមួយកូនសម្រាប់នៅតូនទូចអោប្រពន្ធប្រពន្ធមុខស្អាតកន្លែងជាមួយកូននៅរកខឹកហូបបាយជាមួយកូនវិញ្ញាណជាមួយកូនសម្រាមជាមួយកូនយ៉ាងស្រួលចិត្តបំផុតនេះគឺជាគូសោតបបាទជុំអមមានលុយតែក្រាមមកក្រាមម្នាក់ទៅឯនោះកូន2ទៅឯនេះកូនប្រាក់អត់មានតែប្រាក់ក៏មានគូសោតបបកតើទៅការអប់រំដល់កូនចាក់បាច់បំផុតតាអប់រំនេះគឺមានតែប្រយោជន៍អប់រំពុកឲ្យឃ្លាតឆ្ងាយពីបន្តនៃការអប់រំបាទចាំឲ្យបាទជួបបាទជម្រាបជូនខ្ញុំដឹងថាអស់លោកលោកស្រីមកគុំនេះថាក៏កូនខំរៀនខំរៀនគ្រប់ចំរៀនហើយខ្ញុំក៏ប្រឡងបាក់ដូចអ្នកអត់ចិត្តកុំអត់ចិត្តបញ្ជូនមកវិញដែរយូរប្រាក់រៀនបានបងបញ្ជូនទៅប្រទេសដទៃទៀតគ្រប់គូនគេដទៃដទៃទៀតអត់ស្មើទៀតគេបកកាក់ដៃក្រាក់ក្រាក់ជួយជួយពីអស់មួយមួយទៀតខ្ញុំរោបានដែរអញ្ចឹងយើងរោបញ្ហាឫសគល់ដែរបកប្រាឲ្យគ្រួសារយើងរៀបដល់ដែរគេរស់ធ្វើអាដូចអ្នកខ្លះចឹងអត់ជួយខ្លួនទេអត់ជួយខ្លួនទេតើជួយខ្លួនដល់អ្នកតារោអីគាត់អត់ជួយខ្លួនតែម្នាក់ឯងទៅរោពេកទៅចែកមើលថាអីកើតអីគ្រួសារដូចគ្នាបបោះខ្ញុំមកចាប់មកតាដៃអាខ្ញុំមកសោមមកយុតាដៃព្រោះឃើញមើលខ្ញុំមកធ្វើឆៃបានហើយគេគេកូនគោបានខ្ញុំបានហើយគេបានសោលយើងរួចឃើញហ្នឹងតែបងខ្លាំងថាបានធ្វើហ្នឹងមានអីកាទី1ការបាក់ទឹកចិត្តធាក់ទឹកចិត្តដល់កូនដល់ប្រពន្ធអស់លោកលោកត្រីហ្នឹងមានកូនមានប្រពន្ធសមេតាណាត់ស្នាលមួយថ្ងៃសម្រាប់ដំណងឲ្យបានច្រើនបំនៅផ្ទះ3នាក់ដើរពើចុះពើឡើងអត់និយាយគ្នាថ្ងៃណាឃើញប្រពន្ធស្លៀកពាក់ស្អាតគេគាត់ក៏សាមម៉ាត់ហ្នឹងឯងស្អាតណាស់អូនស្អាតណាស់ថ្ងៃនេះប្រពន្ធចង់លពុតឆ្លើយចោលឲ្យតែថាប៉ុណ្ណឹងទៅក៏ស្លៀកអាចងប់ម៉ាក់ទៅនិយាយស្អាតងប់បន្តែណាក៏សាមម៉ាត់ផងធ្វើស្អីមែនអត់អត់សូមឲ្យលើកទឹកចិត្តបាទទៀតការលើកលក្ខណៈឲ្យប្រពន្ធលោកស្រីកម្មវិធីនេះឆ្លើយតបតាមមួយគត់ទុកឆាតឲ្យបានតាលើកលក្ខណៈឲ្យប្រពន្ធលោកគេគប់សុបាយចិត្តណានៅបង5នៅ75តាលោកគេគប់ថាផ្ទះតបបាត់តាអត់ពីកាលអ្នកសុំលេងហើយថាលេងតិចក៏ល្អជាការរួមចំណាយជួយក្នុងសង្គមជាតិចង់ការលេងលក្ខណៈនេះគាត់តែលេងខ្វោតខ្លាយទៅជាសត្រូវពីរពូជពូជខាងដឡងដល់ពីរនេះខ្លាយជាសត្រូវបាទហើយយកលុយទៅឲ្យតឡាការកាត់ក្រៃលុយក្រាស់នេះលុយប្រហែលប្រហែលដែរឥឡូវតើតាមនៃលេងលក្ខណៈនៅកម្ពុជាមានប្រកិន 40% បាច់តោះលេងគ្នាផងលោកពេលគុំនឹងមានសិទ្ធិឲ្យលេងគេគាត់ទៅរកទៅរួមកំគាត់លោកពេលគុំគ្មានសិទ្ធិទេកំគាត់អ្នកដែលមានសិទ្ធិគឺសាលក្រមតឡាកាចាំតដល់ដៃគេហើយតទៅមកទៅមកគឺឡានក៏វិញទេកុំអស់បាច់ដាក់គ្រូសានិយាយទល់មុខគ្នានេះស្ដាប់បានតែ 75% ដល់ទៅនិយាយបែកក្នុងណាគេទៀតបាន 20% និយាយគ្នានេះគឺ
ួយទៀតគឺតាគូប្រភេទមុនអាពាហ៍ពិពាហ៍ចំណុចនេះដែរ UPF មានបងប្អូនយុវជនអង្គនេះនេះនិយាយតែមួយគត់យុវជនអង្គនេះរក្សាឲ្យបានភាពបរិសុទ្ធមុនអាពាហ៍ពិពាហ៍អត់បានទេអត់ក៏លោកកលាក់ក្នុងស្នេហាអីពេញហ្នឹងឃើញពូធំហ្នឹងប៉ណ្ណឹងណាមកដល់បាក់ពូហ្នឹងដល់មកពូហ្នឹងឲ្យគេមើលមកពេលឲ្យតែមាន